Hello សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីចឹងអ្នកទាំងអស់គ្នាមកជាប្លែកហើយហេតុអ្វីបានជាខ្ញុំដាក់ភ្លេង Happy Birthday នៅខាងមុខវីដេអូយើងគឺដោយសារតែគឺថ្ងៃនេះគឺជាថ្ងៃខួបកំណត់រយៈពេលមួយខែរបស់ Channel YouTube ខ្ញុំចឹងខ្ញុំក៏បានធ្វើ Happy Birthday ក្នុង Minecraft តែម្ដងទៅព្រោះអីខ្ញុំអត់បានធ្វើនៅខាងក្រៅទេគឺថាខ្ញុំធ្វើនៅក្នុង Minecraft ចឹងជា Happy Birthday ទាំងអស់គ្នាក្នុង Minecraft ហើយក៏អរគុណដល់អ្នកទាំងអស់គ្នាដែរដែលបានទស្សនាវីដេអូខ្ញុំតាំងពីខ្ញុំបង្កើតដំបូងរហូតដល់ឥឡូវហើយខ្ញុំពិតជាអរគុណមែនទែនដល់អ្នកទាំងអស់គ្នាហើយយើងក៏មានជាមួយនឹងសមាជិកថ្មីដែរគឺថាខ្ញុំមានជាមួយនឹងកូនឆ្កែមួយហើយហើយកូនឆ្កែនេះឈ្មោះណាកើចឹងអ្នកទាំងអស់គ្នាអាចមើលបាននេះជាណាកើហើយនេះគឺជានំខេកចឹងថ្ងៃគូកំណត់ខ្ញុំមកខ្ញុំថាដាក់នំខេកចំនួន3អ្នកទាំងអស់គ្នាក្រោយពីមាននំខេកចំនួន3ហើយគឺថាខ្ញុំបានតុបតែងដាក់ផ្កាដាក់អីលម្អពីមុខបន្តិចតែហើយអ្វីដែលសំខាន់នោះគឺនៅក្នុងឆេះយើងគឺមានកាដូសម្រាប់ខ្លួនឯងចឹងអ្នកទាំងអស់គ្នាគឺមាន diamond gold apple gold ហើយនិងផ្លែ blueberry ចឹងអ្នកទាំងអស់គ្នាអាចមើលបាននេះគឺថាយើងមានជាមួយនឹងកាដូសម្រាប់ខ្លួនឯងដើម្បីតទៅទៀតចឹងនៅក្នុងវីដេអូនេះគឺថាខ្ញុំមានអីច្រើនទេខ្ញុំមានតែអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំតាំងពីខ្ញុំបង្កើតដំបូងរហូតដល់ឥឡូវចឹងខ្ញុំមានតែជូនពរដល់បងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនទទួលទានមានបានជាជុំក្នុងគ្រួសារទាំងអស់គ្នាហើយក៏អរគុណធំធំសម្រាប់ទស្សនាវីដេអូខ្ញុំកណ្ដងមកហើយកុំភ្លេចជួយ like ជួយ comment នៅលើវីដេអូខ្ញុំអ្នកមួយផងហើយខ្ញុំក៏អរគុណសម្រាប់ការ subscribe ឲ្យ channel ខ្ញុំផងគឺថា channel ខ្ញុំបានចំនួន171 subscriber ហើយក្នុងរយៈពេលតែមួយខែទេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថា channel របស់ខ្ញុំអាចនឹងឈានទៅដល់ការគ្រប់ចំនួន subscribe 1000 subscriber ក្នុងរយៈពេលខ្លីៗនេះទៀតអញ្ចឹងខ្ញុំក៏មានតែប៉ុណ្ណឹងឯងមានតែអរគុណដល់អ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំចឹងកុំភ្លេចជួយ subscribe ខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំចាប់ក្របចំនួននឹង1000 subscriber អ្នកទាំងអស់គ្នាចឹងយើងជួបគ្នានៅវីដេអូក្រោយទៀត bye bye អ្នកទាំងអស់គ្នា។